មនុស្សដែលប៉កែរលុយប៉កែរស៊ីច្រើនណាស់ភាកច្រើនមិនមែនជាប្តីដែលល្អទេខ្ញុំនិយាយឲ្យច្បាស់ចឹងហ្មងពេលខ្លះប៉កែរលុយពេករហូតទៅដល់លេងស្ដាប់មនុស្សជុំវិញខ្លួនរហូតដល់លេងស្ដាប់ប្រពន្ធកូនទៀតក៏មានដែរប្រពន្ធជាច្រើនយល់ថាបានរស់នៅជាមួយមនុស្សប្រុសប៉កែបែបហ្នឹងខ្លួនឯងមានសំណាងការពិតមនុស្សស្រីបែបហ្នឹងអភ័ព្វវិញឯងបងប្អូនមនុស្សប្រុសដែលប៉កែរលុយពេកភាកច្រើនមិនសូវឲ្យតម្លៃមនុស្សនៅជុំវិញខ្លួនទេមនុស្សប្រុសដែលប៉កែរលុយពេកភាកច្រើនមិនឲ្យតម្លៃប្រពន្ធកូននៅផ្ទះមើលកូនទេដោយគិតថាខ្លួនឯងគឺជាមនុស្សប៉កែប្រពន្ធកូនរស់ដោយសារខ្លួនឯងបងប្អូនមនុស្សប៉កែប៉ុន្តែខូចទៅរស់ស៊ីនៅកន្លែងណាក៏មានស្រីមានញីកន្លែងហ្នឹងទៅរស់ស៊ីនៅកន្លែងណាក៏មានតំណែងតំណងថ្មីថ្មីកន្លែងហ្នឹងដល់ម្ដាយក្មេងម្ដាយក្មេងនិយាយថាម៉េចគេរស់ស៊ីគេហត់នឿយអាគេសម្រាប់ខ្លះមានស្រីជារឿងធម្មតាឯងមនុស្សប្រុសមានស្រីជារឿងធម្មតាពាក្យម៉ែក្មេងខ្ញុំនិយាយបងប្អូនណាដែលលឺទេបាទមនុស្សប្រុសមានស្រីជារឿងធម្មតាពាក្យនេះអត់មាននៅក្នុងវចនានុក្រមរបស់មនុស្សស្រីទូទៅទេមនុស្សស្រីទូទៅនិយាយថាមកចេះនៅផ្ទះប្តីខ្ញុំនៅខាងក្រៅក៏ប្តីខ្ញុំដែរទៅក្រៅគេធ្វើអីធ្វើទៅខ្លួនឯងនៅតែផ្ទះមើលការងារផ្ទះឲ្យតែបានល្អទៅវាបានហើយប្តីប៉កែរ៉ូស៊ីប៉ុន្តែហេតុអីបានជាចុងក្រោយខ្ញុំសម្រេចចិត្តចាក់ចេញពីបងខ្ញុំសម្រេចចិត្តអត់រស់នៅជាមួយបងខ្ញុំសម្រេច។